មកមើលបងជនជាតិឥណ្ឌាគាត់ពិតជាប៉ិនប្រសប់មែនណានេះគាត់ធ្វើស្អីគេនេះផ្លែឈើគ្រប់មុខបងបងហើយគាត់ធ្វើការ៉េមផ្លែឈើគ្រប់មុខនិយាយទៅគាត់ប៉ិនរកគំនិតឃើញបងបងហើយគាត់ធ្វើអីប្លែកប្លែកធ្វើអីដោយខ្លួនគាត់នេះគាត់មកធ្វើការ៉េមផ្លែឈើគ្រប់មុខបងបងហើយមើលទៅតំណងអត់នេះចាំមើលតែបន្តិចទៀតបានហូបណាបងបងណាចាំហូបចាំភ្លក់ទាំងអស់គ្នានេះបងបងមើលទៅតំណងនៅតាមានអ្នកល្វីមានអ្នកដាក់ផ្លែឈើបាក់ដាក់អីគ្រប់មុខបងបងហើយទឹកក្រូចទឹកអីក៏មិនសល់ដែរនេះគាត់វិតយកវិតយកមិនដឹងจะចេញយ៉ាងណាយ៉ាងណីទេចាំមើលចាំហូបទាំងអស់គ្នាបងបងហើយចិត្តបានហូបនេះគាត់ដាក់ផ្លែឈើផងដាក់ទឹកដោះគោផងដាក់ដេញម្នាស់ផងដាក់ក្រូចផងដាក់ចេកផងច្រើនមុខបងបងហើយចាំភ្លក់ទាំងអស់គ្នានេះការ៉េមផ្លែឈើគ្រប់មុខតែអាប្រដាប់ធ្វើការ៉េមគាត់នោះប្លែកបងបងមិនធ្លាប់ឃើញទេតែមិនឃើញនេះក្រូចច្បាច់ផងអីផងនេះបងបងហើយដាក់ក្រូចច្រើនពេកប្រយ័ត្នជូរឃើញតែច្បាច់ក្រូចនេះចិត្តបានចេញជាលទ្ធផលការ៉េមផ្លែឈើគ្រប់មុខហើយបងបងហើយមើលនេះតំណងអត់នេះផ្លែឈើគ្រប់មុខត្មងមានតែសកានេះមានតាំងពីចេកក្រូចម្នាស់ហើយនេះគេបតក់អីគេនេះទៅដោះគោឲ្យបងបងហើយដាក់យូរទៅក្រាស់ទៅដាក់យូរទៅក្រាស់ទៅចិត្តកើតជាការ៉េមហើយបងបងហើយចាំភ្លក់ទាំងអស់គ្នាក្រៅពីពួកគាត់គ្មានពីណាគេរកគំនិតមកច្នៃប្រឌិតអញ្ចឹងបានទេណាបងបងមានតែពួកគាត់ទេនេះមកគាត់បតក់ទឹកសារ៉ូទៀតបងបងហើយមើលពីមុនដំបូងអត់តំណងទេណាដល់ពេលមើលគាត់ដាក់សັບមុខអស់ហើយអញ្ចឹងមើលទៅតំណងណែតាមិនដឹងជារសជាតិយ៉ាងណាយ៉ាងណីទេបងបងហើយដល់ពេលលាយគ្រប់មុខអញ្ចឹងដឹងតែរសជាតិទៅជាស្អីទេនេះមិនដឹងរសជាតិទៅជាយ៉ាងម៉េចយ៉ាងណីទេបងបងហើយមើលដាក់ប៉មទេនេះដាក់ផ្លែឈើអត់គ្រប់អត់អស់ហ្មងណាឥឡូវចិត្តប៉មដាក់ទៀតហើយបងបងហើយមិនដឹងជាទៅយ៉ាងណាយ៉ាងណីនេះគោះផងអីផងនេះអូហូគាត់ទៅប៉ិនប្រសប់មែនឥឡូវនឹងចេញជារូបរាងបដាបដាបងបងចាំភ្លក់ទាំងអស់គ្នាចេញជារូបរាងមើលឲ្យតំណងដល់នេះមានចម្រោះពណ៌គ្រប់មុតគ្រប់ម៉ាកនេះបងបងរទៅទិញគាត់បានមកកែវបងបងហើយបើមើលគាត់ច្បាច់ក្រូចដាក់យ៉ាងនេះមិនដឹងទៅជូរយ៉ាងណាយ៉ាងណីទេបងបងហើយអូដាក់ម្នាស់មួយទៀតហើយបងបងហើយដាក់ក៏ដាក់យ៉ាងនេះលោកហើយដាក់ចេះគ្រប់សោះចាំមើលទៅពេលណាបានគាត់គ្រប់នឹងដាក់សັບមុខអីយ៉ាងនេះទេបងបងហើយបងបងឌីដាក់អីក៏ច្រើនមុខម៉េះដល់អ្នកកវលនោះគិតជាកវលទៅនោះហើយអាអ្នកចិត្តចេះតែចិត្តដាក់ទៅនេះមិនដឹងជារសជាតិយ៉ាងណាយ៉ាងណីទេចិត្តដាក់យកហើយអត់ភ្លក់ផងសោះនេះដាក់ទៀតហើយបឹបទៀតហើយបងបងហើយមើលតំណងណាតែមិនដឹងថារសជាតិទៅយ៉ាងណាយ៉ាងណីទេដាក់ទឹកដោះគោទៀតហើយទឹកដោះគោនោះដាក់ឥឡូវដាក់អីទៀតទេដាក់ផ្លែកទឹមទៀតបងបងហើយដាក់ទៀតហើយគិតថាផ្លែកទឹមហ្នឹងជាលើកចុងក្រោយណាបងឌីប្រហែលជាលើកចុងក្រោយហ្នឹងអូដាក់ទឹកដោះគោទៀតទឹកដោះគោប្រហែលជាដោះគោហ្នឹងលើកចុងក្រោយប្រហែលបានហូបហ្នឹងនេះដឹងកាលទេមិនបានហូបយូរនោះយូរឥឡូវតែដាក់ផ្លែឈើសັບមុខពេកឃ្លានណាបងយូរម៉េះកំពុងតែចាំភ្លក់នេះចង់ដឹងរសជាតិឆ្ងាញ់ឬអត់អូនេះគេចាប់ដាក់គេកោសដាក់ដេញចានដាក់កែវគេឲ្យបងបងហើយភ្លក់ទាំងអស់គ្នាមក។